accidents ពាក្យចំនួន26អំពីគ្រោះថ្នាក់ជាភាសាអង់គ្លេស collision collision ការបុកគ្នានៃឡានម៉ូតូឬអ្វីមួយ car crash car crash គ្រោះថ្នាក់ដោយជិះឡានបុកអ្វីមួយជាធម្មតាជាមួយរថយន្តមួយទៀតឬអ្វីមួយនៅតាមផ្លូវឬដងផ្លូវ plane crash plane crash ការធ្លាក់យន្តហោះ explosion explosion ការផ្ទុះ fire accident fire accident គ្រោះអគ្គីភ័យ electric shock electric shock ការឆក់ខ្សែភ្លើង drowning drowning ការលង់ទឹក falling falling ការធ្លាក់ពីទីកន្លែងខ្ពស់ miscarriage miscarriage ការរលូតកូន head injury head injury របួសក្បាល concussion concussion ការប៉ះទង្គិចក្បាល sprain sprain ការក្រិចឬថ្លក់ burn burn ការរលាកដោយកម្ដៅ cut cut ស្នាមមុត animal bite animal bite ការខាំដោយសត្វ strangling strangling ការច្របាច់កនណាម្នាក់ fainting fainting ការសន្លប់ poisoning poisoning ការពុលឬការបំពុល injury injury របួស wound wound ស្នាមរបួសឬមុខរបួស fracture fracture ការប្រេះឆ្អឹងឬការបាក់ឆ្អឹង scar scar ស្លាកស្នាមឬសន្លាក់ graze graze ការរលាត់ឬកូតស្បែក bruise bruise ស្នាមជាំ swelling swelling ការហាម first aid kit first aid kit ប្រអប់សង្គ្រោះបឋម